Hello everyone, nice to see you again. How are you today? Yeah, for me I'm glad to see you all. ចាសម្រាប់ teacher វិញគឺសប្បាយចិត្តមែនតើបានជួបបងប្អូនទាំងអស់គ្នាធម្មតា teacher ជាប់រវល់ក្នុងការបង្រៀនចឹងថ្ងៃច័ន្ទនិងថ្ងៃសៅរ៍អញ្ចឹងថ្ងៃនេះគឺជាថ្ងៃអាទិត្យជាពេលវេលាដើម្បីថតវីដេអូនេះឲ្យបងប្អូនទាំងអស់គ្នាចាសង្ឃឹមថាបងប្អូនរៀនបានទៀងទាត់ណាដើម្បីធ្វើឲ្យភាសាអង់គ្លេសរបស់បងប្អូននឹងមានការចម្រើនចាជាអានសៀវភៅភាសាអង់គ្លេសចាអញ្ចឹងបន្ទាប់ពីចូលដល់មេរៀនរបស់យើងណាអូខេ so let's start now pa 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 for pen pa for pen p for pen ចា what is pen so when you go to school you bring your pen along right ចាអ្នកគ្រូជឿជាក់ថាពេលដែលបងប្អូនទៅសាលាបងប្អូនតែមាន pen ចាជាពិសេសបងប្អូនដែលថារៀនធំបន្តិចគាត់ទៅសេអក្សរគាត់នឹងប្រើ pen គាត់មិនមែនប្រើ pencil ទេអូខេ so what is pen we see together ចា pen គឺជា big ចា next pa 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 for pot pot pa for pot what is pot ធម្មតា pot ពេលដែលយើងធ្វើម្ហូបចាបងប្អូនមិនដែលឃើញម៉ាក់ធ្វើម្ហូបទេធម្មតាម៉ាក់ធ្វើម្ហូបម៉ាក់តែត្រូវការ pen ជាពិសេសបើសិនគាត់ slaw អូខេគាត់ slaw ចាគឺគាត់ត្រូវការ pen នោះដើម្បី slaw អញ្ចឹងគឺ pen pot ត្រូវការ pot នេះដើម្បី slaw អូខេមើល pot ហ្នឹងគឺជាអ្វីណាចាគឺជាឆ្នាំងចា pot គឺជាឆ្នាំងចាអញ្ចឹងបន្ទាប់ទៀតយើងចូលមកចម្រៀងណាយើងចូលចម្រៀងចាតើបងប្អូនខ្ញុំច្រៀងជាមួយអ្នកគ្រូជាមួយគ្នាណាអូខេ p in pen is p okay 1 2 3 p in pen is p p in pen is p p in pen is p is the sound of p in pen is p in pen is p in pen is p is the sound of p next p in pot is p in pot is